កំពូលអ្នកបដាលមកពីខេត្តព្រៃវែង Phan Kron ប្រកុំកីឡាករបង្គោលខៀវមកពីខេត្តនគររាជសីមាប្រទេសថៃ PhitdamThaiបណ្ឌិតយាម តាមអ្នកទាំង 2 ខ្មែរផាន់ក្រាន់ឬមកក៏ភេទដាំគុណថៃបុរាណអ្នកទាំង 2 ដើម្បីបើសាំងក្រាន់ឈ្នះគាត់មានយ៉ាងណាគ្រេឌីតមានខ្ពស់អាចថាចិត្តសិបទៅ80%បុរាណគាត់មានប្រមួយបន្ទុកក្នុងដៃមួយប្រកួតទៀតគាត់បើឈ្នះទៀតគាត់មានប្រមួយបន្ទុកក្នុងដៃបើថាអ្វីបីគូកន្លងទៅគឺថាមានការឲ្យទឹកសើមហោតិចតិចអ្នកតេតតនៅលើបាត់លោកហូអនុសើមសើមរៀងរាល់អញ្ចឹងគាត់រៀងជូតជើងបន្តិចរហូតឡើយសុវត្ថិភាព នេះជួនកាលមិនខាញ់មិនចេញអាវុធពិសេសពិសេសបាទរៀងគុណខ្មែរផាន់ក្រាន់គុណថៃភិតដាំដែលចំហគុណខ្មែរផាន់ក្រាន់ចំហជ្វេងភិតដាំគុណថៃចំហស្ដាំតែជ្វេងហើយនៅស្ដាំគឺជាមេច្រាស់គ្នាបាទអាវុធគ្រោះថ្នាក់ណាស់បាទប៉ុន្តែអ្វីគឺគាត់ចេះការពារដូចគ្នាព្រោះថាការបង្ហាត់គឺមានការពារចំហស្ដាំចំហជ្វេងរៀងខ្លួន ពេលបោះភេតតាមហើយញោលឲ្យខាវឆ្វេងមួយចំគោលស្គៀមបាទសន្លប់ស្ដុកបាទត្រង់នេះមាត់ដៃមាត់គឺថាចំពេញដែរម្ដងបាទឥឡូវគឺគ្រូពេទ្យកំពុងតែធ្វើចលនាបាទយើងមកមើលម្សាហើយម្សាទៀតនៃរូបភាពយឺតៗបាទកន្លែងនេះបាទគឺចំពេញគោលដៅគឺល្អមែនតើបាទពីផាន់ក្រាន់ ញើមែនតើបាទជ្រាវសាច់ជំនួសបាទអបអរសាទរសម្រាប់ផាន់ក្រាន់ទទួលបាន3ពិន្ទុបាទក្នុងដៃបន្ថែមទៀតតែប្រើបច្ចេកទេសបាទមួយដៃពេញស្គៀមល្អមែនតើធ្វើឲ្យភេទតាមគូលោកអ្នកដាល់គាត់រាប់បាន1មើលទៅភ្នែកមិនសូវស្រួលបាទក៏វីដៃឈប់តែម្ដងតាមរយៈការវាយផ្ដួលដៃគូប្រកួតឲ្យសន្លប់ត្រឹមទឹកទី1ជ័យជំនះបានទៅលើកីឡាករមកពីខេត្តព្រៃវែងផាន់ក្រាន់បាទក៏